ខ្ញុំមកលេខមកជិះគាត់មានបាទហើយបែរខាងឲ្យពួកកូនចៅជួយថែរក្សាឲ្យបាន
សុខសន្តិចម្រើនហើយតាបានសុខចម្រើនណាតែអត់អត់ភាសាថ្ងៃក្រោយទៅបានទៀតណាអរួយចាប់ច្រាច់ហើយបាទហើយបបអូយតាមួ